ខ្ញុំស្ដាប់តិចទៅក្នុងពុទ្ធជ័យមង្គលគាថាទី6ព្រះអង្គសម្ដែងចំពោះសច្ចកនិក្រុនសច្ចកនិក្រុននេះគ្មានអ្នកណាដល់អញមកចម្ពូទ្វីបគេថាអញ្ចឹងណាញោមគ្មានអ្នកណាដល់អញអញនិយាយមិនមែនខ្ញុំទេណាគ្មានអ្នកណាដល់អញបាទនេះតាមចម្ពូទ្វីបនេះអញនឹងឲ្យសម្បើមជាងគេឃើញទេញាតិញោមអញ្ចឹងសច្ចកនិក្រុននឹងប្រកែបងបង4អ្នកស្រីស្រីនាងនាងអุปចាឡានាងបដាចាឡានាងលូលានាងសិលាវេតកាប្រកែដូចគ្នាប៉ុន្តែក្រោយមកត្រូវព្រះសិរីបុត្រលោកបំបាក់នៅតថេនឹងទៅចូលបួសអស់ទៅនៅសល់តែប្អូនប្រុសមួយសច្ចកនិក្រុនក្នុងធពីហុងខ្ញុំធ្លាប់ឮធ្លាប់ឮលោកសោតព្រះមនិនប៉ិនអ្នកប្រាជ្ញរឿងរឿងស្ងាច់ដោយបញ្ញាចាញ់សច្ចកៈនិក្រុតក្រៅពុទ្ធវិន័យអព្យាស្រ័យលះបង់ពាក្យស្ត្រង់តាមគប់ចៃសរសើរខ្លួនឯងក្រៃលើកកម្ពស់ដោយដងតុងខ្ញុំធ្លាប់ឮមែនទេខ្ញុំណោះធ្លាប់ឮលោកសោតដែរនឹងលើកដោយដងតុងលើកកម្ពស់ខ្លួនឯងបង្កើតមោះងងឹតដោយពលឥតពាក្យទៀងត្រង់នឹងថាព្រះនឹងយ៉ាងនេះថាព្រះនឹងយ៉ាងនោះអញ្ចឹងបើចម្ពូទ្វីបគ្មានណាដល់គាត់នឹងទេគាត់ថាអស់ហើយព្រោះបញ្ហាកម្មដែលលើកទៅសួរ1000បញ្ហាគ្មានណាឆ្លើយរួចមួយផងអញ្ចឹងល្បីសៀបសៀបមកតែឯងដូចព្រះសមណគោដំប្រកែឆ្លើយចូលទៅរកព្រះខ្ញុំព្រោះគាត់នឹងមនុស្សធម្មតាអត់ហ៊ានប្រឈមមុខជាមួយទេញាតិញោមបើសំណួររបស់សច្ចកនិក្រុនសួរទៅហើយតែឆ្លើយមិនរួចអត់បានទេនៅអត់សុខទេអញ្ចឹងសំណួរគាត់នេះបើសួរទៅដើមឈើអត់មានវិញ្ញាណទេតើគាត់ដើមឈើនឹងអត់សុខដែរជ្រុំជួយបើប្រកែសំបើអញ្ចឹងកាត់តរព្រះបរមសម្ពុទ្ធកាលនោះព្រះអង្គគង់នៅកោដាគារសាលាព្រៃមហាវ័ន1ទៀតក្រុងវេសាលីណាបាទសប្ដងៃហ្នឹងមានវត្តខ្មែរមួយនៅហ្នឹងវត្តខ្មែរវេសាលីដែលកសាងនៅហ្នឹងហើយគណៈធម្មយាត្រាកាលណាទៅដល់ហ្នឹងគឺចូលទៅដល់កោដាគារសាលាហ្នឹងហើយមានសសរស្ដំមួយនៅស្អាតជាងគេញោមសសរស្ដំនៅឯវេសាលីហ្នឹងកន្លែងហ្នឹងអញ្ចឹងព្រះអង្គគង់នៅកន្លែងហ្នឹងគង់នៅកន្លែងហ្នឹងសច្ចកនិក្រុននេះឃើញសាវកព្រះអង្គអសិជីលោកនិមន្តទៅបិណ្ឌណាញាតិញោមអញ្ចឹងនិមន្តទៅបិណ្ឌដើរទៅកាត់ទៅសួរទៅមកមើលលោកម្ចាស់ខំបួសកោទាំងសក់អស់អាលិញត្រត្រូវស្បង់ជីវរសីក៏មិនធ្វើដែរដើរតែសំបានអ្នកស្រុកតើសាស្ត្រារបស់លោកម្ចាស់ប្រករដីរបស់សាស្ត្រាលោកម្ចាស់តែងតែទូលមានដូចម្ដេចសួរអញ្ចឹងញោមញោមសួរអញ្ចឹងណាបើអញ្ចឹងបានព្រះអសិជីថាសាស្ត្រាអាត្មាលោកទូលមានថារូបវេទនាសញ្ញាសង្ខារវិញ្ញាណជារបស់មិនទៀងរូបវេទនាសញ្ញាសង្ខារវិញ្ញាណជាទុក្ខ
រូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជារបស់ខ្លួនសាស្ត្រាអាត្មាទូលមានអញ្ចឹងអីអូប៉ណ្ណឹងឯងអើបើប៉ណ្ណឹងអីទេចាំមើលខ្ញុំកណាទៅសួរដល់កន្លែងហ្នឹងមកប៉ណ្ណឹងគាត់នេះក៏កាន់យកភ្លៀងតាត្រឹមតែព្រះសមណគោដំប៉ណ្ណឹងសួរប៉ណ្ណឹងរឿងប៉ណ្ណឹងពន្យល់ប៉ណ្ណឹងហើយថាឯងនឹងជាសាស្ត្រាដឹកនាំសាសនាមួយដែរថារូបនឹងវាមិនទៀងថារូបនឹងវាជាຕົកថារូបនឹងវាមិនមែនរបស់ខ្លួននៅលើកោកសោះបែរជាមកពោលថាអញ្ចឹងនេះគាត់នឹងចង់ប្រឆាំងជាមួយព្រះថាអញ្ចឹងឯងខ្ញុំបាននេះទៅភ្នែកជាប់ភ្នែកឯងទៅមិនមែនរបស់ខ្លួនហ្មិចធ្មេញជាប់មាត់ឯងបែរជាថាមិនមែនរបស់យើងយ៉ាងម៉េចស្បែកជាប់ខ្លួនថាមិនមែនរបស់ខ្លួនយ៉ាងម៉េចហេសមណគោដំចេះតែទូលមានសាវកហ្នឹងហ្មងថាឲ្យព្រះអញ្ចឹងលើញាតិញោមកំពុងលួងហ្នឹងថាព្រះអញ្ចឹងអញ្ចឹងក៏ដើរចូលទៅក្នុងនគរហើយប្រកាសហៅស្ដេចលេខជវី500នាក់ប្រកាសហៅមនុស្សទាំងឡាយនៅក្នុងវេសាលីហ្នឹងឲ្យមកស្ដាប់ចាំមើលចាំនាំគ្នាមកស្ដាប់ព្រះអង្គណាស់មកស្ដាប់សាមណគោដំឆ្លើយមិនរួចទេខ្ញុំព្រះអង្គសួរហើយមនុស្សទាំងឡាយល្បីសច្ចកានៃគ្រុឌហ្នឹងថាប្រកែណាញោមថាប្រកែសួរគ្មាននរណាឆ្លើយហើយក៏គេល្បីថាសាមណគោដំក៏ជាសាស្ត្រាចារ្យឯងរាល់បញ្ហាកម្មអីក៏ព្រះមិនដែរឆ្លើយតល់ណាញោមអូគេល្អមើលគេនេះគេនាំគ្នាមាត់មួយមាត់ពីរតំណាលចុះតំណាលឡើងតែថ្ងៃនេះមានរឿងល្អមើលហើយសច្ចកានៃគ្រុនសួរសមណគោដំនៅវាតៈទាំង1000ហើយសមណគោដំឆ្លើយរួចមួយរួចអានឹងដឹងហើយដឹងថ្ងៃនោះដឹងគ្នាហើយនាំគ្នាភ្លុកទឹកភ្លុកដីទៅសំដៅកោដាគិរសាលាព្រៃមហាវ័ននេះនោះបើនឹងកាលនឹងយើងកើតមិនទាន់ទេបើសិនតែកើតទាន់មិនដឹងតើអស្ចារ្យយ៉ាងម៉េចហ្នឹងមែនទេញោមណាបើគ្មាននិស័យកើតទាន់ព្រះតែក៏មាននិស័យបានរៀនធម៌ព្រះញោមបានស្ដាប់ធម៌ព្រះអាត្មាមាននិស័យបានត្រត្រងស្បង់ជីវិតរបស់ពុទ្ធសាសនាដែរអត់បានទាន់មិនមាននិស័យមែនទេញាតិញោមដល់ហើយបើអ្នកអត់និស័យទាន់ទាំងវត្តទាន់ទាំងសាសនាអត់ទៅខ្ចីខ្វល់ទៀតផងដូចរាល់ថ្ងៃអញ្ចឹងក៏មានអញ្ចឹងដែរធរធរទៅខ្ជិលសម្រាប់សัตว์នេះសบายលក់ចង់ងាប់ឃើញទេញាតិញោមធរធរខ្ជិលសិលក៏សិលខ្ជិលចាក់កតុយលេខសบายចង់ងាប់បាទឥឡូវមែនតាអ្នកសុំសិលអ្នកអត់សុំអ្នកសុំក៏តែចាក់ដែរបាទនេះនិយាយស្រុកគេណាស្រុកយើងនេះគ្មានទេនេះស្មាននិយាយស្រុកគេនោះទេបាទសុំសិលលេងលេងកតុយលេងស្រុកយើងសុំសិលមិនទៅហ៊ានលេងយ៉ាងច្រើនក៏ប្រាប់យកសោកគេបន្តិចបន្តួចមែនទេញោមណាប៉ិនមិនចាក់ហ្នឹងហើយសិលល្អខែតកែវយើងនោះដល់កន្លែងគេផ្សេងបាទមិនសូវល្អតើតែទៅដល់ញាតិញោមនាំគ្នាភ្លុកទឹកភ្លុកដីទៅដល់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទៅដល់សួរភិក្ខុទាំងឡាយភិក្ខុទាំងឡាយប្រាប់ថាប្រសាសនាគង់នៅឯប្រកណ្ណកតនេះចូលទៅដល់ព្រះអង្គគង់ចាំនៅមុខប្រកណ្ណកតហ្នឹងទៀតគង់ចាំទៅដល់ក៏គ្មានព្រះអង្គគ្មានទៅងើបឡើងទទួលក្រាលអាសនៈ
តតៈទទួលអីទេព្រះអង្គគង់ធម្មតាអញ្ចឹងសច្ចកៈនៃគ្រុនហ្នឹងរៀងមានអ្នកព្រោះទៅណាមកណាសំបីតស្ដាច់ក៏ក្រោកទទួលញាតិញោមណាណាសំបីតស្ដាច់លេខជវីហ្នឹងគឺក្រោកទទួលអាសនៈក្រាលត្រៀមតែមកចូលកាន់សំណាក់សមណៈគោដំតស្អីក៏បើមិនក្រោកទទួលក៏ហីចុះព្រោះគួរមានអាសនៈមួយក៏ដល់អង្គុយអត់ទៀតគឺតែមនុស្សសមណៈគោដំឆ្មើងមែនក៏ដឹងថាអញ្ចឹងឯងញាតិញោមថាព្រះអញ្ចឹងហ្នឹងហើយឆ្មើងណាតាមប៉ុណ្ណឹងមែនតែព្រះទេព្រះអង្គជាបិតាវិវត្តដាក់កូនចៅព្រះអង្គសាវកព្រះអង្គសតូលមានអញ្ចឹងអត់មានត្រូវធ្វើអភិវន្តនៈកិច្ចគោរពអ្នកណាទេបើចូលបោះគោរពតាមភាសាប៉ុណ្ណោះបើសប្ដងៃនោះធម៌វិន័យព្រះអង្គប្រាប់អញ្ចឹងប៉ុន្តែណាស់តែមនុស្សធ្វើខុសធ្វើមលឹះធម៌វិន័យហ្នឹងមែនទេញោមណ៎ចូលទៅដល់វត្តតាមស្រួលលោកភ្លេចខ្លួនទៅកាត់ដូងមកបសក់ផាក់ទៀតតាមស្រួលគឺភ្លេចខ្លួនឯងនេះយោមកខ្លប់ឃើញតែដល់អាចារ្យអតិកាសាក់ស្ដាំឆ្វេងនោះដូចតារៀងទីផ្សារខ្លាំងពេកទៅតើតំណាក់តំណងខ្លាំងពេកទៅភ្លេចក្រាលកទេលោកញាតិញោមអង្គុយទៀតក៏មានដែរតាមស្រួលកាត់ដូងដើរចែកញាតិញោមតាមតុកហូបលើកទឹកសុទ្ធឲ្យហូបបើចឹងទៅភ្លេចទៅឯងជាកូនចៅរបស់ព្រះមនុស្សឆ្មើងទៅដល់ណាមធ្វើអីអត់ទៅគង់ឲ្យស្ងៀមតែណាស់ទៅភ្លេចហ្នឹងមែនទេញោមណោះមែនជឿទេហើយញាតិញោមចឹងដែរភ្លេចដែរភ្លេចទៅដល់មកលោកអត់សូវវត្តរស់លោកអត់ឃើញក្រាលកទេលឲ្យអង្គុយលោកអត់ឃើញកាត់ដូងឲ្យផឹកអត់ឃើញលើកទឹកឲ្យផឹកចង់ខឹងអីលោកវត្តនេះនោះឆ្មើងហ្នឹងឯងកាត់ទៅវត្តនោះកាត់ដូងឲ្យឯងផឹកផងក្រាលកទេលឲ្យឯងអង្គុយផងញឹមញាមចេះនិយាយលួងឯងមកវត្តនេះដូចថ្មឹងលោកនេះពេលខ្លះភ្លេចដែរដែរមែនទេញោមណោះញោមពេលខ្លះភ្លេចនឹកឃើញគិតស្មានតែកន្លែងដែលគេទទួលនឹងថាល្អតាមពិតលោកខំទទួលលោកខំតាកលោកអ្នកមានសិលឯងអត់សិលផងដឹងអីឯងចោះនៅរក់ខំតអតែនៅយើងនេះមិនមែនអញ្ចឹងឯណាឯងហ្នឹងហើយទៅទៅញោមវត្តលោកមិននិយាយរអត់ទៅប្រហែលព្រះមិននិយាយរផងប្រហែលលោករាល់ថ្ងៃមានទៅឲ្យអីព្រះកូនព្រះទេមែនទេញោមណោះនៅព្រះមិនទៅនិយាយដល់ណាណែមកបំណងអីបើតែមកបំណងថ្វាយទៀនចូលធ្វើទៀននឹងឲ្យសម្ដេចចាស់ព្រះអង្គអត់មានទៅក្រោកទទួលទៅក្រាលអាសនៈទេព្រោះព្រះសង្ឃជាស្រែបុណ្យមែនញាតិញោមព្រះសង្ឃស្រែបុណ្យទេស្រែណាហើយឥឡូវមើលញោមមើលតាំងពីដើមមកដល់ឥឡូវហ្នឹងតើស្រែរត់រពូជឬពូជរត់រស្រែបើពូជរត់រស្រែវារកកលែងសាព្រោះមែនស្រែរត់រពូជទេប៉ិនតែយើងមកភ្លេងឲ្យស្រែរត់រពូជមកកណោណាណាញោមណាមានខ្លះកណ្ដាប្រជុំហើយអូស្រែគេខំហ្នឹងសំផងជីកផងស្អីផងទៅលេងនោះញោមវត្តទៅជួយឧបត្ថម្ភស្រែទៅដល់ហ្នឹងញោមកុំភ្លេចណាកថាណាញោមអត់មានអីទេវត្តអាត្មាក្រអើយក្រហើយយើងចឹងណាភ្លេចនឹកឃើញអាពូជមកដល់អាស្រែមកដល់ផ្ទះក៏នឹកឃើញនឹងអរដែរបានគេមកសុំនឹងឲ្យត្មងណា
វត្តខ្លះមិនដែលចេះឃើញសិក្រីកណាចេះសុំហ្នឹងវត្តហ្នឹងល្អសិក្រីកចេះសុំតាមតណើហ្នឹងទៅប៉ុន្តែអត់ដឹងណាអត់ដឹងខ្លួនហ្នឹងអញ្ចឹងបានតែពេលខ្លះញោមភ្លេចញោមកំភ្លេចយ៉ាលើឯងញោមអិនត្រីឆ្វេងស្ដាំកំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងកើតមកជាមនុស្សទាំងស្រីឬប្រុសវាមិនដែលចេះឯងមែនមែនអិនត្រីឆ្វេងស្ដាំកំចាំគេប្រាប់អិនត្រីណាចក្ខិនត្រីសោតិនត្រីខៀនន្នត្រីជីវហិនត្រីកាយិនត្រីនិងមនិនត្រីអញ្ចឹងអិនត្រីហ្នឹងឆ្វេងនិងស្ដាំហ្នឹងកុំបាច់គេប្រាប់មើលតំមកគេថានិយាយាលោកវត្តហ្នឹងល្អកាត់ដូងឲ្យផឹកណាហឺល្អណាស់ណាយាយអត់ដឹងទេកទេលោកក្រាលឲ្យយើងយើងទៅដល់ចាប់តែអង្គុយទេមកមិនមែនដូចលោកវត្តយីឯងស្អីទៅដល់រហូតតែកទេអង្គុយមួយអត់បានផងណាឃើញអង្គុយឲ្យថ្មឹងចង់ប្រសក់ណាថ្វាយគុំថ្វាយថ្វាយអត់អង្គុយឲ្យថ្មឹងហើយយើងទៅខ្លះអិនត្រីឆ្វេងស្ដាំចាំតលគេប្រាប់អញ្ចឹងវាមិនកើតទេរៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងមែនទេញ៉ែនយោរៀនទាំងស្ដីរៀនទាំងស្ដាប់ហើយរៀនទាំងមើលតើអាកន្លែងហ្នឹងវាត្រូវទេវាសមទេវាតំណងទេតែមនុស្សយើងវាមានទម្លាប់អញ្ចឹងចាំតែគេសរសើរចាំតែគេទទួលលើរឿងអអញ្ចឹងបាទឥឡូវហ្នឹងប៉ុនមួយមួយហ្នឹងតលយោម្ចាស់ប៉ុនហ្នឹងទៅឈរ4 5នាក់នៅមុខរោងប៉ុននោះឲ្យគេមកអាស្បាយអង្គមគេសាភះគេជំរាបសួរគេហើយកាលណាមិនជំរាបសួរមិនសាភះអញ្ចឹងទៅអ្នកមកហ្នឹងមិនឃើញហ្នឹងងទៅវិញបាត់ហ្នឹងក៏មានអញ្ចឹងដែរប៉ិននេះមិនមែនស្រុកយើងទេណាស្រុកគេតើអញ្ចឹងតើល่ะម្ចាស់បុណ្យហ្នឹង3 4នាក់ទៅអង្គុយទៅឈរនៅហ្នឹងអ៊ំអ៊ំជំរាបសួរអ៊ំជើជើចូលអ៊ំអ៊ំជើចូលអ៊ំអត់មានតែអញ្ជើញមកហើយមកដល់ក្នុងនេះកន្លែងគេចូលបច្ច័យនៅ2 3នាក់ទៀតហាអ៊ំជើហូបបបអ៊ំហូបនំចកអ៊ំបបអ៊ំតើតែអញ្ចឹងបើមិនអញ្ចឹងទេក្រែងលោមមានអ្នកងើត្រឡប់ទៅវិញមែនមែនញាតិអ៊ំតែនៅតកែវយើងគ្មានទេមិនមានទេសិតអ្នកល្អទាំងអស់យល់ព្រោះកាលគេទៅអញ្ជើញញោមគេអញ្ជើញធ្វើអីមើលគេទៅអញ្ជើញធ្វើអីគឺគេទៅអញ្ជើញប៉ុនជូនសបត់មកស្លាក់ចឹងអ៊ំបងចែខ្ញុំអញ្ជើញទៅប៉ុនថ្ងៃ9កើតខែមករាហើយលោកប៉ាឡោគេមកទេអញ្ជើញទៅផងអញ្ជើញទៅប៉ុនខ្ញុំឲ្យបានគ្នាច្រើនតិចទៅលោកមានអារម្មណ៍ទេហើយមកទៅគ្នាតិចហ្នឹងដូចមិនសូវសមអញ្ជើញផងឲ្យមកស្លាក់នោះមកស្លាក់នោះមកស្លាក់ទៅសប្រាប់ទាំងអស់មែនទេញាតិអ៊ំតលគេអញ្ជើញញោមប៉ុនញោមខ្លះភ្លេចស្មានតែគេអញ្ជើញឯងមហូបបបតលមកដល់គេជាប់កិច្ចប៉ុនចិត្តស្វាយមកគុំព្រះគេជាប់រវល់នៅហ្នឹងសំសិលជាប់នៅហ្នឹងសោតមុនចម្រើនបរិទ្ធស្ដាប់ធោះអីគេជាប់នៅហ្នឹងឯងនេះមកដល់អត់មានឃើញណាទទួលចាប់ដើមគិតកាលទៅយកសបុតឲ្យអញសិតតែអញ្ជើញសិតជម្រាបត្រឹមត្រូវហ៎ដល់ឡមកកំអោយគ្មានឃើញអាណាមួយមកទទួលទេ
ប៉ុន្តែអត់មានលឺនៅក្នុងរោងគេថាពុទ្ធិហាងសរណង្កាច់ហាមីអត់មានលឺអត់មានលឺលីងទៅមកគាត់លូទៅគាត់ហ្នឹងខ្ញុំឲ្យឃើញណាមួយមកទទួលហើយបានតែម្ដងឯងចាំមើលបាទលហើយអាចារ្យកត់ឈ្មោះហ្នឹងអេះអញអេះអញចាយើងជើងចូលទៅក្នុងហូបបបោះហើយស៊ីមិនចូលមកពីអីមកពីមិនឃើញអ្នកទទួលឃើញនេះញ៉ែនេះហើយបើសិនតែគេទៅអញ្ជើញញោមមកបន់ហើយបើគេជាប់អាពុទ្ធហាងសារណាំងនេះទៅហើយយើងអត់ឮទេហើយបើឮអាហ្នឹងគិតអើគេប៉ងសុំសិលទៅខឹងអីនោះចាស់បន់គេសុំអស់ហើយសិលអញ្ចឹងខ្ញុំចូលបន់ហើយទៅសាសៀហ៎គេលោកបានបាណាតិបាតាវេរមនីគេដែរបើនៅតែងោបានបាណាតិបាតាពីណាមកមែនទេញោមណោះតើបើអូគេអត់មកបានទេគេនៅជាប់នៅក្នុងរោងតើអញ្ចឹងយើងដាក់មានអ្នកហ្នឹងទៅព្រោះគេប្រាប់ញោមថាអញ្ជើញមកចូលរួមបន់ខ្ញុំអញ្ចឹងមកនេះមកយកបន់បើគេអញ្ជើញមកហូបបបោអានឹងចាំងោអានឹងអញ្ចឹងណាពេលខ្លះញោមអត់យល់ដល់អត់យល់ងប៉ិនយើងនេះមិនចេះងទេមើលតែមុខដល់ហើយស្អាតស្អាតតែមិនចេះងទេមែនទេញោមណោះតាកែវយើងនិយាយពីចិត្តត្រជាក់ត្រជាក់ហ៎ហើយចិត្តចាស់ពូតាកែវចាស់ជាពិសេសអ្នកអង្គបរិយស្រុកដើមអង្គក៏ធ្លោកញោមអូអត់ញីខឹងសតហើយណាញោមណោះបាទនគរចាស់នគរទឹកដីដែលចាស់ជាងគេខ្មែរយើងគឺនឹងដំងនគរបរិយនឹងដំងក៏កកធ្លាប់នឹងដំងចឹងអត់ងាយទេមុខនេះនោះគ្មានទៅចេះងោស្អីទេតាកតុយលេខមិនចេះចាក់ផងមែននេះញោមណោះនឹងហើយមិនទៅចេះស្អីទេគឺសិតតែបន់សិតតែទៀនចឹងដំងបាទតែណាសាយលឺអត់សូវទុកចិត្តដែរទេប៉ុន្តែមិនអីមិនអាចមែននេះញោមនេះក្រាន់តែបច្ចៈតាយើងមើលព្រះសម្មាសម្ពុទ្ធសច្ចកៈនិក្រុនចូលទៅដល់ព្រះអង្គគង់ធ្វើបងើយមិនក្រោកទទួលមិនញញឹមមិនស្អប់ដីទេប៉ុន្តែគង់ធម្មតាអញ្ចឹងនេះដើរ3ត្រឡប់ដើរទៅដើរមកចាំមើលគេហៅអីអង្គុយអត់តែខ្ជិលហាងម៉ែតញញុំដែរឃើញរឿងចិនណាគេដើរកពាត់ដៃនៅមុខចឹងគេដើរទៅដែរឃើញទេហ្នឹងហ្នឹងគេដើរចឹងដើរស្តៀងចឹងរៀងបុយចឹងនេះដើរមុខព្រះដើរទៅដើរមកចាំមើលសាមណគោដំហៅឯងអង្គុយអត់តែខ្ជិលហៅអង្គុយអង្គុយអត់តែខ្ជិលហៅក៏តាំងចិត្តថាមិនបាច់សួរត្រឡប់ទៅវិញក្រោយតែបោះជើងត្រឡប់ទៅវិញព្រះដ៏មានវិភាកត្រាស់ថាមនាលអគិវេសនៈអ្នកមកប្រាថ្នានៅប្រយោជន៍អ្វីចូលញ៉ាំងប្រយោជន៍នោះឲ្យសម្រេចចោះហេដូចដឹងតែឯងមកសួរអញ្ចឹងកុំអើត្រឡប់សួរសិនមនុស្សដល់ពេលខ្លះព្រះអង្គខែចំអញ្ចឹងអត់ហ៊ានខឹកទេព្រោះដឹងតែមកនេះបំណងសួរមែនទេញោមណោះយើងអញ្ចឹងដែរណាបើទៅដល់លោកមើលទៅតំណងតែចង់ស្រោចទឹកអីទៅឲ្យប្រាប់ទៅបើលោកមិនដឹងដូចព្រះទេអញ្ចឹងទៅដល់វត្តហ្នឹងមកទៅចង់ប្រគេនលោកទៅចង់ប្រគេនយ៉ាងហានប្រគេនទៅតែកុំយកមានអ្នកយកទៅបើព្រោះយើងបើនៅមានមានអ្នក
ច្រើនហើយតែមិនអ្នកច្រើនទៅដល់នឹងលោកអត់ទទួលលោកអត់ញញឹមញញឹមថ្មធ្លាប់ជួបតែញោមថ្លៃបង្គំឥឡូវលោកតាសកត់បាត់ហើយលោកគ្រូចៅអធិការប្រាសាទនាងខ្មៅបងថ្លៃបង្គំឬគុណធំអញ្ចឹងទៅលោកឲ្យឡៃតែជាប់ញៀតញោមហើយនេះយាយនេះទៅថ្លៃបង្គំឬគុណមានឃើញណាហើយសំលោកភ្នែកមិនសូវបានផងឲ្យឡៃមើលតែយាយនេះថ្លៃបង្គំឬគុណមើលអត់ឃើញមិនយាយប្រាប់អាត្មាហើយលោកតាឥឡូវតាំងពីមានញៀតច្រើនមកឯងលែងស្គាល់ថ្លៃបង្គំកំអោយតែមើលមុខនៅហួរហងៃយាយនោះអត់ទាន់ស្លាប់ទេតែខ្ជិលនិយាយភូមិណាតែនិយាយទៅចាក់រិតយោនោះហ្នឹងគេលឺបាត់ទៅញោមបើលោកតាឥឡូវតាំងមានញាតច្រើនមកកុំអោយមើលមុខកណាអូកាលមុនមិនទាន់មានញាតមានតែកណាហ្នឹងអើយឃើញទេញាតញោមហើយបើអញ្ចឹងតដែរទៅថ្វាយបង្គំធ្វើអីមែនទេញោមណោះមែនមែនតែបើចង់ឲ្យលោកតាឃើញទៅដល់កេះលោកតាណែកណាថ្វាយបង្គំលោកតាណាមើលមើលមុខហ่ะមើលកណាថ្វាយបង្គំហ่ะអានឹងអញ្ចឹងឲ្យបើយើងទៅដល់ថ្វាយបង្គំកាន់ថ្វាយយកបន្លឬក៏ថ្វាយបង្គំឲ្យលោកឃើញតើអានឹងតតតែយើងយល់អញ្ចឹងពេលខ្លះយើងស្ដាប់សេចក្តីត្រង់ចំណុចនេះបានជាការពិចារណាសច្ចកៈនិក្រុននឹងថយមកវិញហើយបានពោលថាបបិទ្ធសមណៈគោដំសាវកព្រះអង្គបានពោលប្រាប់ខ្ញុំព្រះអង្គថារូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងមិនទៀងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងជាទុក្ខរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងវាមិនមែនជារបស់ខ្លួនហេតុអីបានព្រះអង្គទូលមានសាវកដូច្នោះបើទាំងអស់នឹងវាជាទុក្ខមនុស្សមិនក៏ត្រេកត្រអាលសบายរីករាយម្លេះចង់បាននៃសេចក្តីសាមញ្ញញាតិញោមយល់ថាចុះបើរូបនឹងវាទុក្ខទេមនុស្សហេតុអីក៏ពេញចិត្តរូបនឹងម្លេះបើនឹងទុក្ខទេមិនក៏ព្រមស្អប់ចង់បាននៃតែអញ្ចឹងញាតិញោមលឺឯងញោមកំពុងលួងលឺហើយហ៎នេះខាងក្រោយអីកន្លែងភ្លើងភ្លឺនឹងយល់ហើយហ៎លឺហើយបើហ្នឹងហើយចុះបើសិនឲ្យរូបនឹងវាជាទុក្ខហេតុអីក៏មនុស្សចូលចិត្តម្លេះថ្មបើកវងកញ្ចក់បន្តិចចាំដល់មុខបន្តិចចាំបិទហើយបញ្ចូលឲ្យនោះវិញសត្វថ្ងៃនឹងវាអញ្ចឹងមែនសំនឹងសច្ចកនិក្រមសួរអញ្ចឹងមែនបើដឹងអានឹងវាទុក្ខហេតុអីម្នាក់ចូលចិត្តរូបនឹងម្លេះឥឡូវនេះដើម្បីតែបំពាក់បំពន់រូបមិនមែនអស់លុយតិចទេជឿវិញញាតិញោមបើញោមអាយុ50 60អីនេះមិនខ្វល់ទេឥឡូវខ្វល់ដល់ភ្នាក់ហើយលុបមុខហើយងូតទឹកងូតទឹកចាប់ប៉ុណ្ណឹងគ្មានខ្វល់ប៉ណ្ណេះបើមិនទាន់ដល់ប៉ុណ្ណឹងអាយុត្រឹមចាប់ផ្ដើមដឹងក្តីមករហូត30 40ក៏នៅជាមួយអានឹងច្រើនដែរនៅលេផងនៅទុកអប់ផងនៅលៀបនៅលុននៅនេះនោះទាញអានេះបតឹងអានេះគូអានេះទាញអានេះហុញអានេះហុញអានេះណាយំណោះអានេះនោះដាក់នេះដាក់អានេះដាក់ទាញអានេះតអានេះមកកាច់អានេះចិត្តព្រះសំដែងថាហ្នឹងទុកចុះហាក់បីដូចជាមិនដឹងថាຕົកហេតុអីក៏មនុស្សក៏ស្រឡាញ់ម្លេះសច្ចកៈនៃក្រុតនោះសួរអញ្ចឹងមែនទេញ៉ែញោមមែនហើយយើងមើលស្រឡាញ់អញ្ចឹងមែនទេមើលមនុស្សស្រឡាញ់អញ្ចឹងមែនទេណែបើស្រឡាញ់អញ្ចឹងគួរដោយសច្ចកៈនៃក្រុតសួរហេមែនវ៉េស្រឡាញ់ម្លេះហេតុអីបានព្រះថាຕົកមែនមនុស្សយើងសពថ្ងៃឃើញអញ្ចឹងមែនត
ើមកលើទេទៅចូលហាយទេរៀងរៀងស្បើយតិចហ្នឹងមែនទេយំណោប៉ាន់ណាខ្លះក៏ហាក៏មិនទាន់ស្បើយដែរប៉ាន់មិនមែនអ្នកតកែវទេអឺខ្លះក៏ហាមិនទាន់ស្បើយដែរនៅខ្ញង់ឡើយទេមែនទេយំបើប៉ាន់នេះយើងគិតមើលអស់លុយប្រមាណក្រាន់តែចំណាយលុយហ្នឹងទៅលើរូបនឹងប្រមាណលេគ្រឿងម៉ាសាគ្រឿងសម្អាតគ្រឿងលាបអីទាំងអស់ថ្មបើសិនមានលេលាបដូចញាតញោមក៏មិនមែនខ្មៅទេតែមិនអួតទេព្រោះមិនខ្មៅអីទេតែឡូវចប់ត្មងញោមឥឡូវយើងគិតមើលជីឡានក្រែងមានមិនសិនតិចមែនទេញោមណោះមែនអួតទេណានិយាយមែនទេណាអូបើសិនមានលេឲ្យចូលមិនសិនជែកចាំដល់ខ្ចីមិនទេញោមបើមកអត់សុទ្ធហើយបើមានកវលដូចញាតញោមវិញពាក់ដូចញោមវិញក៏មិនមែនមុខអីចេះដែរប៉ាឡោនោះមានខ្សែកមានស្អីលៀបអាកលែងនេះអាក្រមភ្នែកនេះគេហៅស្អីគេដូចព្រាយឡែងហ្នឹងលៀបចឹងក៏មិនមែនមុខប៉ាឡោចេះដែរហឺស្អាតជាងនឹងឆ្ងាយហ្នឹងមែនទេញោមមែនទេអើប៉ុន្តែព្រះលោកជ្រាបលោកដឹងសេចក្តីហ្នឹងបានព្រះអង្គបញ្ញត្តិឲ្យសាវកសំបីតែចិញ្ចើមមិនឲ្យទុកផងឃើញទេញាតិញោមហេតុអីបានព្រះអង្គមិនឲ្យភិក្ខុមានអលង្ការព្រះអង្គមិនឲ្យភិក្ខុមានសក់ព្រះអង្គមិនឲ្យភិក្ខុមានខោអាវអីក្រៅអំពីស្បង់នឹងជីវរដឹងថាហ្នឹងវារវល់រវល់ណាស់ដោយសារហ្នឹងវារវល់ពេកចឹងបាទមានប៉ុណ្ណឹងទៅប៉ុណ្ណឹងណាមានខ្លះចង់ស្រឡាញ់លោកទេណាញោមអីអត់បានទេសម័យហ្នឹងចឹងបាទយើងស្ដាប់ចម្រៀងគូគិតដែរណាកឡនឡនណាយកុំស្រឡាញ់លោកកឡោះកកោកទុកលោកធ្វើបន់ណាអីបើចង់បានប្តីមកប្រាបងមុនចឹងមិនខុសទេបាត់ចម្រៀងហ្នឹងល្អនេះជួយផ្ដាំទៅក្រៃលោអ្នកណាមានបំណងអីចង់ស្រឡាញ់លោកអីហ្នឹងផ្ដាំមើលបាត់ចម្រៀងហ្នឹងផងណាស់ញោមណាប៉ុន្តែអួតទេណាមុខចឹងអីអត់សក់អត់ចាំអីប៉ុន្តែនៅតែគ្រាន់ដែរទេដើម្បីរូបអ្នកខ្លះរូបសក់ចិត្តលៀបលុនសក់ចិត្តធ្វើអានេះធ្វើអានោះដើម្បីរូបតែព្រះអង្គសំដែងថារូបមិនមែនជារបស់សក់ផងព្រះអង្គថារូបគឺជារបស់ទុកសោះខំម្លឹងម្លឹងវាមិនសមណាឲ្យទុកឯងសោះយើងមើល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 ងូតទឹកលៀបលុនអីថ្មិញអីដុសដុសដុសពេកទេថ្មិញញាក់ឡង់ដុសថ្នាំដុសដុសដុសដល់យូរយូរទៅបាក់អស់លីដុសអាណិតទៅវាអាណិតឯងមិនតិចដុសយូរយូរបាក់អស់លីហើយដុសថ្មិញដុសដុសនោះដុសពិបាកដុសម្ដងឆានហើយចាញ់វាឆានមកវិញដុសទៀតណាខ្លាចវាជាប់បន្តិចទួចជាប់ចូលថ្មិញហ្នឹងញាតិញោមហើយដល់ទៅពេលយប់ស្រង់ទឹកដុសទៀតណាដុសឲ្យដុសយូរអស់អស់ស្គៀមមួយទៀតដុសអានោះយើងខំពេកវាអត់អាណិតយើងសោះបែរជាវាបាក់ខ្ទេចចោលយើងខ្ញុំសោះតើមែនទេញោមណោះណាញោមញោមញោមធីវខ្ញុំសោះតើមែនទេញោមណោះខ្ញុំសោះតើឥឡូវយើងមើលយើងមើលមកស្បែកយើងនេះសំអីតើស្បែកបែរមកជ្រួញដូចរាល់ថ្ងៃហ្នឹងសំទេយើដូចមិនសំសោះញាតញោមហើយបើសម័យដើមទៀតសើចូលម្លប់អូអំពោបសាច់នឹងអវសចូលម្លប់សម្បិតសម្អាកសັດសាច់នឹងអវស្អាតឥឡូវតលអំពោបលេទៅចកាទៅស្រែខ្មៅមកស្ដាយណាស់ខ្មៅអស់ខំប្រឹងទៀត
ទៅណាមកណាពាក់ស្រោមដៃដាក់មុខខ្លុំបេចិត្តកុំឲ្យវាខ្មៅស្អាប់ដល់មក60មុខអញ្ចឹងមិនសមសោះដោយអាណិតញោមនោះអាណិតហោះដូចមិនតំណងមុខអញ្ចឹងសោះមែនទេញោមនោះហើយបើមុខអញ្ចឹងតាំងពីកំមចប់ហេងាប់ហេបើមុខ60ហើយដល់កាលនោះ18មុខអញ្ចឹងគ្មានតាណាឃើញទេមែនទេញោមប៉ិនយើងនិយាយតិចតិចកុំឲ្យញោមញោមលឺខ្មាស់គាត់អញ្ចឹងមែនណាមែនទេញោមអញ្ចឹងបានព្រះអង្គថារូបមិនទៀងរូបណាមិនទៀងរូបនោះជាអ្វីរូបនោះជាទុកឃើញណាញាតិញោមអញ្ចឹងឥឡូវហ្នឹងយើងដឹងទាំងអស់គ្នាតើមែនមិនដឹងណាមែនតែសច្ចកានិក្រុនសួរបានដឹងឯណាអត់ទេដឹងទាំងអស់គ្នាអញ្ចឹងតែសច្ចកានិក្រុនហ្នឹងគឺកាន់មានះមួយមកថាព្រះអង្គថាខុសអនត្តាថាមែនទេរូបហ្នឹងមែនរបស់យើងទេឆ្ងល់តើវាមិនបើមិនមែនរបស់យើងវាមិនមកជាប់យើងឥឡូវហ្នឹងបើមិនមែនជារបស់យើងហេតុអីបានឈឺយើងឥឡូវហ្នឹងឃើញទេញាតិញោមនេះញាតិញោមធននេះមិនមែនតែសច្ចកានិក្រុនឆ្ងល់ទេយើងក៏ឆ្ងល់ដែរមែនទេញោមដល់ឆ្ងល់តែបើមិនដឹងសួរនៅណាទៅលោកឯងទេមកវាចាំមកកន្លែងហ្នឹងឆ្ងល់ល្មងទៅតាមបិទឆ្ងល់យូរហើយតែរហូតដល់សួរមិនឃើញដល់អាទេចាំហ្នឹងទៅសួរចឹងទៅឆ្លើយខ្លួនឯងមកកណាចាំស្ដាប់ឆ្ងល់ឡើងមិនវាឈឺយើងបើវាមិនមែនរបស់យើងទេមិនមិនទៅឈឺអ្នកផ្សេងមកអំពីយើងដឹងតែនឹងវាមិនមែនរបស់យើងយើងវាមិនដឹងតែនឹងវាមិនមែនរបស់យើងវាស្មានតែនឹងរបស់យើងណាញោមបានគេឲ្យចេញពីអានឹងព្រមចេញឯនៅតែជាមួយអានោះមែនទេញោមណោក្នុងវត្តដាក់ហ្នឹងគេថានៅជាមួយបញ្ចខន្ធតែមនុស្សដែលដឹងអំពីបញ្ចខន្ធមិនចង់ចេញអំពីបញ្ញខន្ធទេដែលយល់ថាបញ្ញខន្ធគឺជារបស់ល្អទៅវិញអញ្ចឹងគេឲ្យចេញពីបញ្ញខន្ធអត់ទេរាល់ថ្ងៃក៏មានអ្នកនិយាយដែរអត់ទេអត់ចង់ទៅនៅពៀនខ្ជិលឡើយលឺថាទៅនៅពៀនគ្មានបងគ្មានប្អូនខ្ជិលទៅស្ងាត់ខ្ជិលដល់ត្រឹមមនុស្សវិញបានណាខ្ញុំធីវតែអត់កាទៀវទៀតនៅពៀនហ្នឹងហើយពេលខ្លះយល់ញាតិញោមយល់អត់ចង់ទៅណាទេចង់នៅត្រឹមហ្នឹងវិញតដែរព្រោះអីព្រោះវាសុបាយមានបងមានប្អូនមានមីងមានមីមានស្អីស្អីទាំងអស់មានម្ដាយមានឪពុកមានកូនមានចៅមានទាំងអស់ហ្នឹងឯងតែគេហៅថានៅជាមួយនឹងបញ្ញខន្ធតដែរឃើញទេញាតិញោមហើយយើងសំគាល់តែម៉េចហើយឲ្យឈឺនៅណាយើងទៅអ្នកអោបទៅសោកនោះវាមិនឈឺនឹងមែនទេញោមមែនបើនៅជាមួយខន្ធឲ្យឈឺនៅណាឥឡូវនឹងឲ្យឈឺនៅណាញោមអ្នកកាន់ភ្លើងឲ្យប្រងឲ្យនៅណាអ្នកលៀកញោមអ្នកហូបបាយឲ្យនៅណាឆ្អែតមើលឥឡូវហ្នឹងញោមអ្នកកាន់ភ្លើងបើតាល់ញោមអ្នករលៀកភ្លើងហើយបើញោមអ្នកកាន់ភ្លើងឲ្យអាត្មាលៀកអាត្មាមិនសុខចិត្តហើយបើញោមនៅជាមួយខណ្ឌ5ហើយញោមតែទៅឈឺមិនក៏មិនឈឺអ្នកដល់ផ្សេងមិនមកឈឺកណាទៅវិញបើញោមក៏មកនៅជាមួយខណ្ឌទៅញោមលែងឈឺញោមបាត់ទៅតែញោមមិននៅជាមួយខណ្ឌកាលណានៅជាមួយខណ្ឌរបស់ញាតញោមឈឺញោមទៅដែរតាំងមិនសំដែងកណាត់ថេខណ្ឌធាសមាទុក្ខាគ្មានទុកណាស្មើនឹងទុកគឺខណ្ឌ5មិនដែលលឺលោកទេមែនទេញោមណោះលឺដែរលឺដែរអ្នកក្រោយញោមលឺដែរឮអស់ហើយអ្ហ៎បងសំដែងចឹងតែគ្មានអ្វីមានទុកស្មើខណ្ឌ5ទេតែយើងវាចេះភ្លេចទុកស្អីទេសបាយចង់ងាប់គេថាចឹងណាញោមសបាយចង់ងាប់ទុកស្អីទេសបាយមានពេលខ្លះចង់ងាប់មែនញោមបើសបាយខ្លះអត់ចង់ងាប់ពេលខ្លះសបាយខ្លះចង់ងាប់មែនតនេគិតសបាយ
ឲ្យអស់ដៃម្ដងគេរ៉ាអញ្ចឹងណាញោមតនេតនេមិនមែនអស់ដៃទេខ្លះអស់ដល់ក្បាលជង្គង់ទៀតហើយខ្លះមិនមែនតនេសបាយអស់ដៃអស់ដល់ក្បាលទៀតឥឡូវនេះកុំចូលចៅក៏ច្រើនខ្លន់ក៏សាហាវសម្លាប់ក៏សាហាវឃើញទេឃើញតាមពលរមៀនញាតិញោមឃើញទេណាមិនមែនមែនលេងឥឡូវនោះដើរយុបប្រលប់តែឯងហេងសោយបើហេងសោយអញ្ចឹងមិនមែនបានន័យថាកន្លែងហ្នឹងគឺជាកន្លែងសុបាយរបស់យើងទេមិនមែនទេញោមនៅក្នុងហ្នឹងអាត្មានៅក្នុងហ្នឹងញោមនៅជាមួយខណ្ឌ5អាត្មានៅជាមួយខណ្ឌ5ដែរមិនមែនទេអញ្ចឹងពេលហ្នឹងកន្លែងហ្នឹងគឺកន្លែងភ័យអត់មានត្រូវកន្លែងសុបាយទេញោមកន្លែងហ្នឹងកន្លែងភ័យភ័យមិនដឹងថ្ងៃណាត្រូវទៅញោមហើយមិនដឹងថ្ងៃណាត្រូវវិនាសចាក់គ្នានឹងគ្នាណាហើយមិនដឹងថ្ងៃណាទៅត្រូវអន្តរាយចាក់គ្នានឹងគ្នាទេហើយមិនដឹងថ្ងៃណាត្រូវយំសោកស្ដាយគ្នានឹងគ្នាទេកន្លែងនោះកន្លែងភ័យមិនមែនកន្លែងសុបាយទេណាតែមិនមែនកន្លែងសុបាយប៉ុន្តែមនុស្សចូលចិត្តតែកន្លែងហ្នឹងប្រហែលជាសុបាយអត់ទេអត់មានប្រហែលទេទោះបីយើងជុំគ្នាមែនតែជុំគ្នាទាំងទុកទេញាតិញោមកាសុបាយបានប្តីប្រពន្ធសុបាយត្រីប្រពន្ធកាហើយ2 3ខែទាស់គ្នាមុខកញ្ញៅហេវាមិនតាន់ចេះគិតលួងលួងវាទៅតែវាមានកូនមួយនោះវាចេះគិតដែរកូនមួយកូនសុបាយកូនឈឺមុខកញ្ញៅមានអីមើលមានអីដែលសុបាយពេលប៉ុណ្ណាទៅដែលយើងថាសុបាយនោះវាកម្រិតណាដែលត្រូវសុបាយរបស់យើងនោះហេកូនធំឥឡូវវានៅតូចទេចាំមើលវាធំបានសុបាយធំអានោះកាងបដោយញោមកាងក៏កាងញៀនឆ្នាំក៏ញៀនវាយក៏វាយសាហាវក៏សាហាវចាំចាប់ដើមហឺបធូងអ្នកម៉ែឯងប្រាប់ខ្ញុំខុសថាឲ្យវាធំធូរអត់ធូរតាំងជាងមុនទៅទៀតតែតើវាមានប្រពន្ធមានកូនទៅចេះគិតណាតើមានប្រពន្ធមានកូនកាឲ្យហើយលើទៅវាយគ្នានោះដុតផ្ទះដុតអីនោះតាំងជាងមុនទៀតក៏មានដែរមែនទេញោមដកថ្ងៃណាបានធូរគាត់ថាហ៎ឥឡូវវាទៅម្ការទៅចាំមើលវាមានកូនវាដឹងខ្លួនណាតើឡាមានកូនអានោះលែងទៅរនោះមួយទៀតនោះ2 3មកបដើមកឲ្យយាយមើលឯណេះអាតតតាណាត់អាណៃចាប់ដើមអើយអត់ធូរទេអញជីវិតហ្នឹងគឺវាអញ្ចឹងក្នុងសង្សារវត្តហ្នឹងគឺវាអញ្ចឹងមែនមែនញោមអង្គបូរីជឿដែរជឿឥឡូវអាត្មាថាឲ្យញោមបានថាអញ្ចឹងហ៎ពេលដែលញោមចាស់ញោមຕົកអញ្ចឹងតែអាត្មាអ្នកថាឲ្យញោមអាត្មាដើរក្រោយញាតិញោមរហូតសួរទៅចាស់លោកឯងគ្រាន់បើលោកឯងមិនរួចຕົកទៅថាវាអត់រួចព្រោះយើងវានៅក្នុងហ្នឹងនៅក្នុងបញ្ញខណ្ឌហ្នឹងជាមួយគ្នាទៅណារួចបើអាត្មានៅហ្នឹងដែរហ្នឹងមែនទេញោមដកចេញពីអន្តៈរបស់អ្នកសាហាវត្រូវចាប់ស៊ីនឹងចេញមិនបានបើយើងនៅក្នុងអន្តៈដូចគ្នាហ្នឹងសង្សារវត្តយើងនៅក្នុងសង្សារវត្តដូចគ្នានោះតើយើងរត់ផ្លូវណារួចពីសង្សារវត្តតែអ្វីដែលដឹងតើឥឡូវយើងដឹងចែកគ្នាដឹងប្រាប់ទៅអានោះអានោះអញ្ចឹងកុំឲ្យភ្លេចអានោះអញ្ចឹងប្រយ័ត្នភ្លេចចង់ប្រាប់គ្នាឲ្យដឹងថាយើងនោះវាកិច្ចបំផុតអាត្មាក៏កិច្ចបំផុតហើយញោមក៏កិច្ចបំផុតដែរតែជួយប្រាប់គ្នាឲ្យដឹងវាមុនវាស្រួលជាងឲ្យយើងអត់ដឹងមុនសណុកការពីមែនទេញោមដឹងការពីប្រសើរជាងជាបាលកុំដល់តែឈឺឲ្យបានយកទៅជាបាលនឹងប្របាក់ជាបាលអូសច្ចកានិគ្រោះនោះថាអញ្ចឹងព្រះអង្គលោកសំដែងញ៉ាប់អង្គលោកសំដែងសេចក្តីហ្នឹងតបនឹងអញ្ចឹងព្រោះស្ដាប់ខ្ញុំប៉ុន្តែម៉ោងវាជិតដល់ហ្នឹង
តើមកកុំអីទេណានៃបើទាស់ម៉ោងទៅញោមតើអញ្ចឹងសំខាន់គឺអញ្ចឹងញាតញោមសច្ចកានិគ្រុននឹងស្ដាប់ព្រះសំដែងអញ្ចឹងសួរអញ្ចឹងចុះបើទាំងអស់ហ្នឹងវាជាទុកទាំងអស់ហ្នឹងវាមិនទៀងតើវាជាសុខឬជាទុកសច្ចកានិគ្រុនឆ្លើយថាហ្នឹងជាទុកព្រះអង្គអើបើជាទុកហើយយល់ទៅតើបញ្ចខណ្ឌហ្នឹងបើជាទុកវារបស់យើងឬក៏របស់គេថាហ្នឹងរបស់គេព្រះអង្គបើសិនរបស់យើងបែបមិនទុកទេយល់ណាញាតញោមយល់អញ្ចឹងណាដំបូងមិនយល់ប្រងអូប្រងប្រឆាំងព្រះហើយឆ្លើយ3ដងមិនរួចមានទេវតាមួយនោះកាន់លបងពេជ្រមួយប្រងវាយញោមបែកក្បាល7ចម្រៀនណាឆ្លើយមិនរួចឆ្លើយរួចអញ្ចឹងទៅសួរព្រះអង្គវែងឆ្ងាយរឿងនោះឆ្ងាយច្រើនណាចាំថ្ងៃណាមានឱកាសចាំទេឲ្យស្ដាប់ទៀតបានឆ្លើយខ្លីក្រោយដល់ស្ដាប់ព្រះព្រះអង្គយល់ណាស្ដាប់ព្រះអង្គយល់ញាតិញោមស្ដាប់យល់ហើយបានសមរតនានិមន្តព្រះដ៏មានពភៈនិមន្តទៅឆាន់នៅកន្លែងរបស់ខ្លួនញោមតែយល់ទាំងមានអ្នកអត់តន់ថាយើងនឹងអន់ជាងសមណៈគោដំទេប៉ុន្តែស្ដេចលេខជីវីក៏គេសើចចំអកស្មានតែសច្ចកៈនិគ្រុននឹងក្រន់បាតាមពិតអន់សោះសមណៈគោដំក្រន់បាដឹងអញ្ចឹងប៉ុន្តែសុខចិត្តដាក់មានអ្នកបន្តិចនិមន្តព្រះដ៏មានពភៈទៅឆាន់នៅកន្លែងរបស់ខ្លួនព្រះអង្គទទួលភិក្ខុសង្ឃទាំងឡាយលោកទទួលស ਾਇ ឡានទៅដល់សច្ចកានិគ្រុនមានតីយទានវត្ថុច្រើនណាស់ញោមព្រោះអីព្រោះនិគ្រុនមួយដែរណាតើអញ្ចឹងមនុស្សបូជាច្រើនដែរអញ្ចឹងចង់តាំងខ្លួនឯងថាបានរបស់ទាំងអស់នេះដោយសារខ្លួនឯងក្រាន់បើបានរបស់នឹងមានមកសម្បូរអញ្ចឹងក្រាន់បើអញ្ចឹងអញ្ចឹងរបស់នេះសូមថ្វាយចំពោះព្រះដ៏មានពភៈហើយពោលប្រាប់ព្រះថាបបិទ្ធព្រះអង្គបុណ្យក្តីផលដែលកើតចេញអំពីបុណ្យក្តីសូមឲ្យមានដល់អ្នកទាំងឡាយដែលគេបូជាមកខ្ញុំព្រះអង្គអញ្ចឹងបានន័យថាបានរបស់នឹងថ្វាយព្រះអង្គនោះមិនមែនចេះតែខ្ញុំព្រះអង្គបានពីណាទេមនុស្សគេជឿខ្ញុំព្រះអង្គថាខ្ញុំព្រះអង្គនោះវាក្រាន់នៅតែថាខ្លួនឯងក្រាន់អញ្ចឹងទេអញ្ចឹងបានព្រះអង្គត្រាស់ថាមនាលអាគិវេសនៈទានដែលអ្នកបានអំពីអ្នកដតៃធ្វើរមែងបានផលយ៉ាងណាទានដែលក្នុងពេលនេះអ្នកឯងធ្វើជាមួយតថាគតក៏អ្នកបានបុណ្យអញ្ចឹងដែរអញ្ចឹងបានព្រះអង្គថាបើផលដែលមានចំពោះអ្នកឯងយ៉ាងណាពេលដែលអ្នកឯងយកមកថ្វាយតថាគតអ្នកឯងក៏បានផលអញ្ចឹងដែរអញ្ចឹងមែនបានទេអ្នកឯងនៅតែអន់ជាងតថាគតនៅតែក្រន់អញ្ចឹងលហូអញ្ចឹងទៅមែនបានទេអ្នកឯងសបោទានហើយអ្នកឯងយកមកអ្នកឯងអួតតែកុំមកបានកូនចៅរបស់អ្នកឯងតថាគតអត់ឯឆានមែនទេតែអ្នកឯងយកមកអ្នកឯងញ៉ាំងផលរបស់អ្នកឯងក៏កើតអញ្ចឹងដែរធ្វើជាមួយតថាគតក៏បានបន់អញ្ចឹងដែរមែនធ្វើតែជាមួយអ្នកឯងបានបន់ឯណាឃើញទេញាតិអូនហើយបានសួរព្រះអង្គទៀតសួរធសួរអានឹងបន្តទៀតតែទៅនៅរឿងកិច្ចបរិបត្តិនឹងបន្តទៀតព្រះអង្គឆ្លើយរួចរហូតដល់ចប់នៅវាទៈរបស់សច្ចកានិគ្រុនសច្ចកានិគ្រុននឹងក៏ដល់នៅព្រះរតនត្រ័យជាទីពឹងទៅឃើញទេញាតិញោមដល់ហើយដល់ព្រះរតនត្រ័យជាទីពឹងព្រះអង្គព្រះមនិនបញ្ញប្រាជ្ញនោះណាអ្នកប្រាជ្ញនោះដោយបញ្ញារបស់ព្រះអង្គផ្ចាញ់សច្ចកានិគ្រុនក្រៅពុទ្ធវិន័យអព្យាស្រ័យលះបង់ពាក្យស្ត្រង់តាមគប់ចៃសរសើរខ្លួនឯងក្រៃលើកកម្ពស់ដោយដងតុងបង្កើតមុខងងឹតដោយពលឥតពាក្យទៀងត្រង់ព្រះទ្រង់កំចាត់បង់ដោយប្រតិបគឺបញ្ញាឈ្នះដោយបញ្ញាញាតិយោ
ពញ្ញុលបានតែបញ្ញាញាងសច្ចកានិក្រុនឲ្យដល់នៅព្រះរតនត្រ័យទីពឹងអស់អាយុពីនឹងនិក្រុនទៅកាន់ទេវលោកក្រោយមកអស់អំពីទេវលោកពុទ្ធសាសនាព្រះអង្គកន្លងទៅបានព្រះអង្គព្រះនិព្វានបានមកកើតនៅឯពុទ្ធសាសនារីចម្រើននៅឯកោះលង្កានេះបានសច្ចកានិក្រុននឹងត្រឡប់មកវិញចូលទៅបួសបើចូលទៅបោះលើកស្ទួយពុទ្ធសាសនានៅកោះលង្កាទ្វីបក្រោយមកទៀតណាញាតិញោមណាអញ្ចឹងរឿងហ្នឹងគឺវាមានតែប៉ុណ្ណឹងហើយក៏វាដល់មកចប់តែប៉ុណ្ណឹងសូមអនុមោទនាបើហ្នឹងប៉ុណ្ណឹងចុះណាញោមណាចំណុចលឹះលោះខ្វះខាតយ៉ាងណាញាតិញោមខន្តីអភ័យទោសសូមលើកបុណ្យកុសលបានមកទៅជូនចំពោះដល់ញោមឧបាសិកាអេប៉ៅស៊ីមដែលបានលះលោកនេះគ្រប់100ថ្ងៃបើសូមអះដំបូតនីបុណ្យណាអំពីលោកតាជាស្វាមីអំពីកូនចៅប្រុសស្រីទាំងអស់ពេលបានធ្វើជូនសូមរួចចាក់អំពីទីថោកទាបទៅកាន់សុគតិភពលើកបុណ្យកសលប្រគេនប្រគុណម្ចាស់ជូនញោមញាតប្រុសស្រីទាំងអស់ប៉ុណ្ណាបានសុខបានចម្រើនទីបំផុតនៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនីយ៉ាងសង្ឃិពេនៈសម្បត្តាធរទេសនាសម្ដែងក្នុងពុទ្ធជ័យមង្គលត្រង់គាថាទី6សន្និបាតតែចាប់សង្ខេបគ្លីប៉ុណ្ណេះឯងអេវ៉ាំង